ខ្ញុំគិតថា digital marketing គឺពិបាកមែនទែនសម្រាប់ខ្ញុំតែយើងអត់ចេះអីសោះវាពិតជាពិបាកខ្លាំងមែនទែនសម្រាប់យើងអញ្ចឹងមានតែប្រព័ន្ធផ្សព្វផ្សាយតាមអនឡាញបន្ទាប់ពីការសិក្សាគឺវាអត់មានអីពិបាកទេជំរាបសួរនាងខ្ញុំជាបណ្ឌិតឯកទេសរូកូម៉ាខេងស៊ីសាន់ារ៉ាហើយក៏ជានាយិកានៃមន្ទីរសម្រាប់ព្យាបាល Family ផងដែរថ្ងៃនេះខ្ញុំចង់និយាយអំពីបទពិសោធន៍មួយដែលថ្មីៗនៅក្នុងឆ្នាំ2020នេះដែលនាងខ្ញុំបានរៀនអំពីកម្មវិធី Digital មួយពីជាការពិតនៅពេលដែលមុនដំបូងនៃការសិក្សាអំពី Digital នេះវាចម្លែកសម្រាប់នាងខ្ញុំព្រោះក្នុងនាមជាវិជ្ជាបណ្ឌិតឯកទេសមួយរូបប៉ុន្តែយើងអត់បានដឹងអំពីអ្វីដែលហៅថា digital ឬមកថា digital នោះតើវាត្រូវការចាប់ដើមពីរបៀបណាហើយ digital ហ្នឹងប្រហែលបើយើងស្ដាប់ទៅពេលខ្លះយើងគិតថាតើថាអ្នកដែលរៀន IT ឬមកក៏អ្នកដែលមានជំនាញខាង computer ច្បាស់លាស់ទើបអាចសិក្សាបានឬមួយក៏អ្នកដែលចូលចិត្តមានទំនោរទៅខាងប្រព័ន្ធ technology ទើបអាចនឹងសិក្សាកម្មវិធីនេះបានបន្ទាប់ពីការសិក្សាគឺវាអត់មានអីពិបាកទេហើយមនុស្សស្រីក៏អាចធ្វើបានដូចគ្នាដូចជាមនុស្សប្រុសដតីផងដែរហើយនៅក្នុងកម្មវិធីសិក្សានៅក្នុងប្រព័ន្ធ Digital បាននាំនាងខ្ញុំឲ្យទៅរកនៅកម្មវិធីមួយចំនួនដែលពីមុននាងខ្ញុំមិនដែលបានសាកល្បងដល់ខ្លួនឯងក៏ដូចជាកម្មវិធីនៅក្នុងការដែលថតរូបក៏ដូចជាកម្មវិធីនៅក្នុងការដែលប្រើនៅកម្មវិធីមួយចំនួនដែលមានស្រាប់នៅក្នុងកម្មវិធី Google ផងដែរសម្រាប់នាងខ្ញុំបន្ទាប់ពីបានសិក្សានៅក្នុងវគ្គ Digital ឬ Online Tool គឺយើងឃើញថាពិតជាមានការផ្លាស់ជាងមុនដោយសារតែនៅក្នុង Online Tool បានធ្វើឲ្យអាជីវកម្មរបស់យើងខ្ញុំបានរីកចម្រើនជាងមុនឆ្ងាយគឺអ្នកដតីនឹងអាចងាយស្រួលនៅក្នុងការដែលស្វែងរកពួកយើងតាមរយៈទីតាំងតាមរយៈផេកឬមកតាមរយៈ Website បងប្អូនស្ត្រីដែលជាស្ត្រីមានផ្ទះឬក៏ស្ត្រីដែលមានអាជីវកម្មតូចសម្រាប់ខ្លួនឯងយើងអាចនឹងធ្វើកិច្ចការទាំងអស់នោះបានដោយខ្លួនឯងហើយពេលខ្លះវាត្រូវតែចំណេញសម្រាប់អាជីវកម្មរបស់យើងដើម្បីនឹងផ្សព្វផ្សាយជាការដែលផ្សព្វផ្សាយដល់ទូលំទូលាយទៅកាន់ស្ត្រីផ្សេងៗទៀតហើយកម្មវិធីទាំងអស់នោះបន្ទាប់ពីយើងសិក្សាខ្ញុំជឿថាបងប្អូននឹងមានអារម្មណ៍ថាវាពិតជាអស្ចារ្យរួមទៀតនោះដែរយើងជាស្ត្រីយើងត្រូវរួមគ្នាដើម្បីនឹងលើកទឹកចិត្តស្ត្រីដទៃទៀតដើម្បីពួកគាត់មានភាពក្លាហាននិងចូលទៅក្នុងសង្គមជាមួយគ្នាជាចុងក្រោយនឹងខ្ញុំចង់លើកទឹកចិត្តដល់ស្ត្រីទាំងអស់យើងអាចនឹងរៀននៅកម្មវិធីទាំងអស់នោះដោយខ្លួនឯងតាមរយៈ website www.thedigitalresourcecenter.com ឬមួយក៏តាមរយៈ Facebook pageThe Digital Resource Center.